បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាថ្ងៃនេះយើងចូលវិជ្ជាអង់គ្លេសជាបន្តទៀតហើយដែលនិយាយអំពីវិជ្ជា grammar present continue ឬក៏ present progressive បាទអញ្ចឹងយើងចូលដល់បាទថ្ងៃនេះយើងសិក្សាពី grammar present progressive ឬក៏ present continue អាហ្នឹងវាដូចតែគ្នាទេ progressive និង continue បាទតើតម្រងវាដូចម្ដេចតម្រងវាវាយក positive subject plus MSR plus verb ing វាយកស្របអាហ្នឹងណាបាទបាទវាយកវាស្របដល់វាយក negative វាយកបដិសេធ subject plus MSR plus not plus verb ing ជាក្រន្តតែបន្ថែម not នៅចន្លោះពាក្យm is r ហ្នឹងគេហៅ to be ហើយនេះ verb ing នៅចន្លោះអា2ហ្នឹងវាទៅជាទម្រង់បដិសេធបាទហើយ question យើងឃើញ to be នេះលើក to be មកមុខវាខ្លាយទៅជា question ហើយលើក to be មកមុខហើយ subject ដាក់មកក្រោយមក plus verb ing អាហ្នឹងគេហៅថា question ហើយយើងក៏អាចសេមួយទៀតបានដែរយើងដាក់ wa question plus msr plus subject plus verb ing ក៏ដូចគ្នាដែរបាទអញ្ចឹងក៏ដូចគ្នាដែរ question យើងប្រាក់បាន2តើបើអញ្ចឹងយើងចូលដល់ឧទាហរណ៍មើលទៅឆាប់យល់ជាងអញ្ចឹងយើងឧទាហរណ៍មួយមកបាទយើងឧទាហរណ៍ហើយចាំនិយាយពីការប្រើប្រាស់របស់វាឧទាហរណ៍ទី1 He is scratching He is scratching his head បកថាគាត់គឺបានបកថាគាត់បានកំពុងអេសក្បាលរបស់គាត់ក្រាច់ឈីងហ្នឹងអាហ្នឹងអេសក្បាលអេស head ក្បាលបាទឧទាហរណ៍ទី2 he is not scratching his head អាហ្នឹងវាចូលទម្រង់ negative គាត់គឺមិនបានកំពុងអេសក្បាលរបស់គាត់ទេអាហ្នឹងជា negative ចង់ដឹង question ហ្មងយើងឃើញថាhe នេះ he ប្រើជាមួយ is យើងដាក់ is មក is he scratching his head យើងឃើញថាវាចូលជាទម្រង់នេះ is នេះមកវិញ he subject scratching អានឹង verb ing អានេះ he head ជា object ទៅហើយ question mark វាយកសំណួរយើង complete question mark បកថាតើគាត់កំពុង is ក្បាលរបស់គាត់មែនទេបាទតើគាត់កំពុងអេសក្បាលរបស់គាត់មែនទេបាទយើងឃើញចឹងហើយយើងនិយាយពីការប្រើប្រាស់របស់វាបាទចង់ដឹងថាការប្រើប្រាស់របស់ present progressive ឬក៏ present continue គេប្រើប្រាស់យ៉ាងដូចម្ដេចអញ្ចឹងយើងចូលដល់ការប្រើប្រាស់របស់វាបាទ use present progressive or present continue is useprésent progressive or présent continu
គឺត្រូវបានប្រើបាទគឺត្រូវបានប្រើ1 to express an activities that is happening at the moment of speaking គឺនិយាយថាដើម្បីបញ្ជាក់ពីសកម្មភាពដែលនឹងកំពុងកើតឡើងដែលកំពុងតែកើតឡើងនៅខណៈពេលនិយាយនៅខណៈដែលកំពុងយើងនិយាយហ្នឹងបាទចង់ដឹងឧទាហរណ៍មួយមួយឧទាហរណ៍ The teacher is planning to listen to the student បកថាគ្រូបង្រៀនគឺកំពុងបញ្ជូលមេរៀនទៅសិស្សមានន័យថាគ្រូកំពុងបញ្ជូលមេរៀនទៅសិស្សវាមានន័យថាគ្រូបានបញ្ជូលមេរៀនទៅសិស្សវាមិនកំពុងតែនិយាយបាទហើយទី2 to express an activity that is happening around now but perhaps not at the moment of speaking បាទដើម្បីបញ្ជាក់ពីសកម្មភាពដែលកំពុងកើតឡើងជុំវិញឥឡូវប៉ុន្តែប្រហែលមិនមែននៅក្នុងពេលនិយាយទេបាទឧទាហរណ៍មើល Dara is studying biology at University មានន័យថា Dara គឺកំពុងសិក្សាជីវវិទ្យានៅសាកលវិទ្យាល័យបាទតារាគឺកំពុងសិក្សាជីវវិទ្យានៅសាកលវិទ្យាល័យបាទទី3 to express a planning future arrangement ដើម្បីបញ្ជាក់ពីគម្រោងផែនការនៅថ្ងៃអនាគតដើម្បីបញ្ជាក់ពីគម្រោងផែនការនៅថ្ងៃអនាគតចង់ដឹងគម្រោងផែនការឧទាហរណ៍មើលមួយ She is seeing the doctor at 9 AM tomorrow នាងបានជួបសំទោសនាងគឺកំពុងជួបដុកទ័រនៅម៉ោង9នៅពេលព្រឹកនៅថ្ងៃស្អែកនាងគឺកំពុងជួបដុកទ័រនៅម៉ោង9ព្រឹកនៅថ្ងៃស្អែកមានន័យថាងារកំពុងជួបដុកទ័រនៅថ្ងៃស្អែកមានន័យថាសកម្មភាពហ្នឹងមិនទាន់តែកើតឡើងទេបាទមិនទាន់កើតឡើងទេវានៅថ្ងៃស្អែកនោះបាទអាហ្នឹងបញ្ជាក់ពីអនាគតទី4 to express repetition and irritation with all away ដើម្បីបញ្ជាក់ពីដដែលឬជាការធុញទ្រាន់យើងប្រើជាមួយពាក្យ all away យើងនិយាយច្រើនតែច្រើនដែរណាពាក្យហ្នឹងបាទយើងប្រើជាមួយនឹងពាក្យ all away ឧទាហរណ៍ They are all away talking during class ពួកគេគឺតែងតែនិយាយអុកឡុកនៅក្នុងថ្នាក់បាទពួកគេតែងតែនិយាយអុកឡុកនៅថ្នាក់ណាមានន័យថាពាក្យall the way ប្រើតែងតែបាទអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្ណឹងបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបាទ
សិនបើបងប្អូនណាដែលមិនទាន់បានចុច Subscribe សូមចុច Subscribe ហើយដាក់រូបកណ្ដឹងដើម្បីទទួលបាននៅការបង្រៀនពីយើងខ្ញុំជាបន្តទៅទៀតអញ្ចឹង Channel Khmer Update សូមជម្រាបលា